Get too តើ close. ឡងនេះយើង You បាទ might get burned. ជំរាបសួរក៏ដូចជាសួស្តីដល់គ្នាបាទថ្ងៃនេះដូចជាអឺបាទខានចេញវីដេអូយូរបាទបរោះក្រីក្រយើងហើយថ្ងៃនេះដែរបាទមានពីឲ្យពេជ្រជាងមកចាប់ជាមួយនឹងអានេះស្អីបាទពេលដែលគេហៅយើងចូលអីហ្នឹងយើងចូលមើល profile ខ្លួនឯងហ្នឹងគឺវាលោតមកបាទហើយអ្នកគ្នាចាប់បានហើយបាទសម្រាប់បរោះក្រីក្រគឺនៅឯបាទហើយអ្នកនេះគាត់ទៅស្អាតអត់បាទអាហ្នឹងបាទសម្រាប់បរោះក្រីក្រគឺលយបាទលយបាទពេលវាចូលលើកម្មតាមកអែហ្មងហើយអ្នកគ្នាមាននឹកបរោះក្រីក្រអត់បាទមួយរយៈនេះរវល់មែនទែនអ្នកគ្នាអឺបាច់ឆ្ងល់ថាចេញវីដេអូមួយបាត់ពី3ថ្ងៃហ្នឹងបាទដោយសាររវល់ហ្នឹងបាទមួយរយៈនេះបាទនិយាយទៅវាមិនទៅរវល់អីណាណាតែគាត់ថាឲ្យពេលធ្វើវីដេអូអត់មានហ្មងបាទចេញធ្វើកោដើម្បីធ្វើហូបអីចឹងបុកអាវអីចឹងទៅបាទបើយើងប្រោះល្អបាទព្រមហ្នឹងតែល្អបាទយើងការងារផ្ទះអីមកអែមហ្នឹងបាទមិនលេងសើចលំលំបានទេបាទអញ្ចឹងណាហើយអ្នកគ្នាស្គាល់បាទថាអីគេក្បាលវីដេអូដាក់ចាប់អា style ហ្នឹងហើយទៅពេលចូលមកមកចាប់ Thompson អីណាបាទហើយអ្នកគ្នាមើលទៅបាទចង់ដល់ចាប់បានអត់ Thompson ហ្នឹងដោយសារតែយើងចេះចាប់ទៅបាទថាចូលមកចាប់ចោលបាទប្រហិនពេជ្រឯបាទតែសំណាងឯងចេះ record ចោលបាទ record ចោលចាប់ផ្ទះបានដែរអ្នកគ្នាពេលខ្លះវាអញ្ចឹងបាទ Free Fire វាយើងចង់បានមែនទែនគិតបានទេបាទហើយអ្នកគ្នាមើលទៅបាទយើងដោបាទសម្រាប់អា event នេះគឺយើងប្រហែលគ្មានសំណាងចាប់បានទេអ្នកគ្នាអាស្រ័យដោយសារតែគ្មានសង្ឃឹមបាទពេជ្រយើងវាអត់មានស្រឡាញ់ក៏អាវហ្នឹងមែនតើអ្នកគ្នាអាវហ្នឹងគឺវាស្អាតអ្នកគ្នាចង់យើងដូរយកជាមួយអា point diamond ហ្នឹងទៅបាទបើយើងទិញកំភ្លើងនេះបាទមកដើមមក Thompson តែអត់ស្អាតអ្នកគ្នាយើងចាំទុកទិញ event ក្រោយទៀតអ្នកគ្នាហើយយើងទិញឥឡូវមក Thompson យើងអត់ចាំបាច់ដែរហ្នឹងអ្នកគ្នាពេលចឹងខ្ជិលបាទឥឡូវបានសពេជ្រ21ពេជ្របាទផ្លិចប៊ីចាប់ចាប់ចោលហើយអ្នកគ្នាអ្នកគ្នាជាមួយមកបបបចុចយកនេះចូលមែនតើបាទខ្ញុំស្មានថាចូលសាកសពដល់អ្នកគ្នាប៉ុន្តែពេលយូរទៅមកក្នុងអែមបាទអែមចៃយ៉ាបាទមកណាសពពេជ្រចុងក្រោយចាប់បានបាទអញ្ចឹងយើង screenshot មួយទៅបាទទុកដាក់ thumbnail អ្នកគ្នាដើម្បីអ្នកគ្នាគាត់អូសមកឃើញថាបរោះក្រីក្រយើងចាប់បានបាទចង់អ្នកគ្នាចុចចូលមើលបាទហ្នឹងហើយឡយអត់បាទឡយអត់អាកន្លែងហ្នឹងគ្នាយើងហៅមែនតើបាទហៅហៅដល់កងធុញមកបាទមិនមែនថានេះទេមិនមែនរកទេបាទហើយសារតែយើងអត់មានពេលលេងអ្នកគ្នាអញ្ចឹងយើងគ្រាន់តែចូលមកធ្វើវីដេអូឲ្យគ្នាយើងគាត់ហៅអញ្ចឹងបាទប៉ុន្តែបើសិនតាមជាក់ស្ដែងយើងលេងមែនតើអត់សូវមានគ្នាលេងវិញទេបាទយើងហៅគេ10នាក់អីអត់ចង់ចូលអីចឹងណាបាទគេលេងយើងមួយយើងដំបូងឯងបានតែមួយវគ្គអីចឹងគេដឹងថាយើងលេងអនហ្នឹងគេលេងបានតែមួយវគ្គបាទវាសារក្រោយយើងហៅយើងលេងចូលបាទស្អប់អ្នកគ្នាថាចឹងតាបាទហើយប្រេនអ្នកគ្នាមានចឹងអត់បាទពេលចូលដំបូងអីចឹងហៅយើងបាទពេលឃើញយើងលេងអនបាទខាច់យើងចោលអីចឹងទៅបាទហើយហ្នឹងហើយអ្នកគ្នាវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងបាទអ្នកគ្នាកុំភ្លេចជួយតាមគ្រប់ត្រូលពូផងណាបាទបាយបាយអ្នកគ្នា។